ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកធ្វើទឹកសៀងឆាញ៉ាំជាមួយនឹងប្រហិតសាច់គោក៏ដូចជាប្រហិតឆឹងបងប្អូនសម្រាប់គ្រឿងផ្សំគឺងាយៗទេមានតែខ្ទឹមសយើងឆាវាឲ្យក្រហមបន្ទាប់មកយើងធ្វើការដាក់ជាមួយនឹងស្ករត្នោតកូរវាឲ្យក្រហមឲ្យឈ្ងុយល្មមហើយសឹមយកទឹកសៀងឬក៏សៀងផ្អែមយកទៅក្លុកកុំឲ្យម៉ត់ពេកបងប្អូនឆាពីមុខខ្ទឹមសហើយនឹងស្ករត្នោតឲ្យឈ្ងុយហើយយើងដាក់ជាមួយនឹងសៀងផ្អែមចូលបន្ទាប់មកខ្ញុំដាក់ជាមួយនឹងទឹកសៀងកញ្ចប់ដែលខ្ញុំទិញពីផ្សារហ្នឹងហើយនឹងទឹកម្ទេសចំនួន1ស្លាបព្រាបាយហើយនឹងលួចរសឌឺបន្តិចដែរដោយសារតែសៀងយើងវារាងផ្អែមដិតហើយនឹងរាងប្រៃដែរខ្ញុំអត់ដាក់ទឹកថៃដាក់អំបិលអីទេបន្ទាប់មកយើងដាក់វាឲ្យពុះល្អឆ្អិនហើយយើងដាក់ជាមួយនឹងល្ងសទឹកសៀងនេះយើងអាចញ៉ាំជាមួយនឹងប្រហិតក៏បានញ៉ាំជាមួយជ្រលក់ជាមួយគៀវឬក៏នំផ្សេងៗក៏បានដែរបន្ទាប់មកខ្ញុំចៀនជាមួយនឹងប្រហិតសាច់គោប្រហិតសាច់គោនេះយើងយកប្រហិតលេខ1ប្រហិតសរសៃស្រួយគឺឆ្ងាញ់មែនតើញ៉ាំជាមួយនឹងនំប៉័ងយើងដាក់ជីពងទាកូនតិចមកហើយទៅសក់សម្រាប់នំប៉័ងនេះខ្ញុំញ៉ាំម្ដងណាក៏ខ្ញុំនឹករសជាតិកាលខ្ញុំនៅពីក្មេងបងអូនពេលដែលចេញមកផ្ទះគឺខ្ញុំទុកលុយ500ទុកទិញនំប៉័ងនឹងឯងកាលជំនាន់នៅពីក្មេងមកកណាត់តែ500ទេពេលបានញ៉ាំគឺថាអូយឆ្ងាញ់មែនតើបងអូនណាខ្លះកាលជំនាន់92គឺដឹងហើយនំប៉័ងគឺញាត់ជាមួយនឹងទៅសក់ជីពងទាកូនជាមួយនឹងប្រហិតសាច់គោហ្នឹងគឺថាចាប់ជាតិគ្មានសាហាវអត់តែពេលខ្ញុំចង់ញ៉ាំគឺខ្ញុំធ្វើខ្លួនឯងឯងព្រោះវាដូចអ្វីដែលយើងចង់បានណាហើយរសជាតិគឺអត់អាចបំភ្លេចបានទេកាលយើងនៅពីក្មេងអញ្ចឹងណាអញ្ចឹងបងអូនកុំភ្លេចធ្វើញ៉ាំណារសជាតិគឺឆ្ងាញ់មែនតើហើយទឹកសោះហ្នឹងយើងធ្វើម្ដងទុកក្នុងទូទៅអត់ចេះខូចទេយើងពេលណាយើងចង់ញ៉ាំយើងយកមកកដៅវាតិចតួចទៅគឺញ៉ាំបានហើយលឿនទៀតអញ្ចឹងកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាណាហើយជួយ Subscribe អ្នកមួយផងបងប្អូនអរគុណច្រើន